ឯកឧត្តមហ៊ុនជាដាក់ចំផាំងផាំងបែបនេះបន្ទាប់ពីឃើញបារមីរបស់លោកគ្រូផេះគ្រូអង្កាមពាក់ព័ន្ធទៅនឹងសកម្មភាពប្រើប្រាស់អាវុធដើម្បីយកមកបាញ់ខ្លួនឯងផ្ទាល់ដោយដែលប្រិយមិត្តមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានឃើញរួចមកហើយនៅវីដេអូឃ្លីបខ្លីនេះលោកគ្រូមុនអាគមម្នាក់ដែលបានយកកាំភ្លើងមកបាញ់ខ្លួនឯងដើម្បីបញ្ជាក់ពីបារមីអស្ចារ្យខ្លាំងពូកែរបស់ខ្លួនគ្រូមុនអាគមសច្ចៈវិរោណបសក្តាហៅគ្រូផេះគ្រូអង្កាមមានអាយុ54ឆ្នាំរស់នៅភូមិត្រពាំងស្ងោសង្កាត់ពញាពុនខណ្ឌព្រែកភ្នៅបានចេញលិខិតសូមទោសជាសាធារណៈបន្ទាប់ពីវីដេអូបាញ់ខ្លួនឯងមិនធ្លុះត្រូវបានបង្ហោះនៅលើបណ្ដាញសង្គម Facebook និងមានការចែកចាយយ៉ាងប្រងព្រឹត្តបន្ទាប់ពីបានឃើញនៅសកម្មភាពទាំងអស់នេះឯកឧត្តមហ៊ុនជាដែលជាក្មួយប្រុសបង្កើតរបស់សម្តេចដេជហ៊ុនសែនបានដាក់ចំផាំងផាំងបែបនេះថាជុំគ្នាផឹកស៊ីហើយមានទាំងឯកសន្តានទៀតហើយមកបាញ់សាអញ្ចឹងតើយល់យ៉ាងណាសូមសមត្ថកិច្ចពាក់ព័ន្ធជួយមើលផងឯកឧត្តមក៏បានបន្ថែមនៅក្នុង comment ទៀតថាជួយហៅគ្រូនឹងហើយនិងសមត្ថកិច្ចដែលទៅចូលរួមនឹងមកសាកនៅកន្លែងនាយកដ្ឋានអាវុធជាតិផ្ទុះទៅអានឹងបានពូកែសាកសិទ្ធពិតៗក្នុងនោះគេក៏បានឃើញឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិនបានឆ្លើយតបថាបានសម្រាប់នៅកន្លែងនគរបាលសម្រាប់ហើយនៅយប់ថ្ងៃទី24ខែមិថុនាឆ្នាំ2024ស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមបញ្ជាក់ជូនសាធារណជនមេត្តាជ្រាបថានៅពេលថ្មីៗនេះមានការបង្ហោះចែកចាយឃ្លីបវីដេអូផ្សព្វផ្សាយលើបណ្ដាញសង្គមកាលពីព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2024ពាក់ព័ន្ធទៅនឹងសកម្មភាពប្រើប្រាស់អាវុធដើម្បីយកមកបាញ់ខ្លួនឯងផ្ទាល់ដោយសារចង់បញ្ជាក់អំពីក្បួនវេទមន្តខ្លាំងក្លាបង្ហាញដល់អ្នកដទៃមើលថាខ្លួនពូកែបន្ទាប់ពីបានឃើញការផ្សព្វផ្សាយព័ត៌មាននេះភ្លាមលោកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានដាក់បទបញ្ជាទៅអធិការដ្ឋាននគរបាលខណ្ឌព្រែកភ្នៅចុះស្រាវជ្រាវនិងកោះហៅគ្រូឈ្មោះណបសក្តាហៅគ្រូផេះគ្រូអង្កាមភេទប្រុសអាយុ54ឆ្នាំរស់នៅភូមិត្រពាំងស្ងោសង្កាត់ពញាពុនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញយកមកសួរនាំនៅអធិការដ្ឋាននគរបាលខណ្ឌព្រែកភ្នៅជុំវិញការប្រើប្រាស់អាវុធដើម្បីរងចាំសុំគោលការណ៍អនុវត្តបន្តពីលោកអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញជាមួយគ្នានោះបើតាមសមត្ថកិច្ចសួរនាំគឺគាត់សារភាពថារូបភាពខាងលើនេះគឺបានបង្ហោះកាលពីខែមេសាឆ្នាំ2022មកម្ល៉េះអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានសូមបញ្ជាក់ថាគ្រូមុនអាគមសច្ចៈវិរុនណបសក្តាហៅគ្រូផេះគ្រូអង្កាមអាយុ54ឆ្នាំរស់នៅអាស្រ័យដ្ឋានខាងលើបានចេញលិខិតសូមទោសជាសាធារណៈបន្ទាប់ពីវីដេអូបាញ់ខ្លួនឯងមិនធ្លុះត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមនិងមានការចែកចាយយ៉ាងប្រងព្រឹត្តគ្រូផេះគ្រូអង្កាមបានសូមមេត្តាអនុគ្រោះយោគយល់ដល់រូបលោកដែលជាមនុស្សល្ងិតល្ងងមិនស្គាល់អំពីច្បាប់ទម្លាប់ហើយសូមធ្វើការសន្យាថាមិនអោយមានសកម្មភាពឬរូបភាពបែបនេះដែលប៉ះពាល់ដល់កិត្តិយសឋានៈដឹកនាំក៏ដូចជាសេចក្តីថ្លៃថ្នូរកើតមាននៅកម្ពុជាទៀតឡើយ